Nekmu tesak pek kewek tau rahat tau sama samput sak. Nekmu tesak pek kewek tau rahat tau sama samput sak. Nekmu tesak pek kewek tau rahat tau sama samput sak. Putpeng aro tenang keraumi pomen aro tenang keraumi songken aro tenang keraumi. Sake kame cak rupe giri sekara tede can telek ke bine tipe rathe cak kime ke ruwana ke hakne ke hak watom ke te bumi je joan tok te wi palak jelak pisame yak kentep meniaki te tanta sana ke yang meni urak wajanang saat bumi senang tok tome suwana kalau ayam tanta tome suwana kalau ayam tanta tome suwana kalau ចង្រៃអីប្រាសាទបានវិវេព្រះអង្គគង់គិតមិនយូរទេយូរបន្តិចក៏មានតម្រាស់ត្រាស់ទៅទូស្មុកថាអូនែបាទទូស្មុកស្ដេចយសាដងពេលនេះណាយើងមានទុកសែនធំណាស់ដោយថានកៃឡះត្រូវប្រាសាទនេះក្រៃតែផ្លែកអីគ្មានអ្នកណាអាចជួយយើងបានឡើយណាដូច្នេះចូលបាជួយកុំអខានប្រាថ្នាយើងក្នុងគ្រានេះតែម្ដងណា ក្រាបទូលព្រះអង្គសូមព្រះអង្គទុកចិត្តលើទូលប្រាំកុំចោះណាក្រាបទូល ក្នុងពេលនេះយើងមានចិត្តត្រេកអរណាស់តែឯងប្រាថ្នាចង់បានអ្វីច្បាស់ត្រដីមកចោះគុំរអាណាមនីយសាក្រាបទូលព្រះអង្គទូលព្រះមង្គំដូចជាមធានឹងទូលទេណាក្រាបទូលអានិយាយមកចោះណាក្រាបទូលព្រះអង្គទូលព្រះមង្គំមានចិត្តសែនធំក្រៃចង្រៃអីបែតីមហាសីរបស់ព្រះអង្គ នាងឧមាវតីស្រីគ្រប់លក្ខណាក្រាបទូលអាមិនអីទេណាបើបានជានិយាយសន្យាជាមួយឯងទៅហើយនោះចូលមកត្រកង3បនយកនាងទៅចុះណាព្រះគុំសូមអរព្រះគុណព្រះអង្គ ទេមិនបានទេព្រះអង្គអើយ
ចូលព្រះអង្គយកនាងទៅវិញចុះណាអាយ៉ាងម៉េចហើយក្រុងមាសណាស្រាប់តែយកនាងមកប្រគល់ឲ្យយើងវិញហ่ะមិនបានទេព្រះអង្គអើយពេលដែលគូបង្គំចាប់ប្រកងថ្នមតល់ដៃក្នុងឱរ៉ាសានក្រៅឈួលក្រៃក្នុងពេលនេះអីសូមប្រគល់នាងឲ្យព្រះអង្គវិញហើយក្រាទូល ឯងបានជីជ្រុលយកនាងមកវិញទៅហើយនោះចុះឯងរើសយកមួយទៀតចុះណាតាមតែចិត្តឯងប្រាថ្នាទៅចុះណាខ្ញុំសេចក្តីអាឡែងពីទួសមុខក្រុងមីអាសូរាពេលឃើញនាងមន្តូគ្រីកាលណាសែនពេញចិត្តក្រៃ มันมองอยู่ไอ้ก็ตูลไอ้โซตามันตูลถ้าบ่ปึดพระองค์พระไอ้โซนี่หนุ่มสายสะอาดไกรสมจักไหลเอาเนียงมาตูลพระบังคมมากนาคราตูลอ่าๆๆๆบ่ซั่นสิไอ้จ้องบ้านนะโจไอ้ยกนี่ไปจ้องนะ ស្ដេចស្វាក្រុងពីលីបើយើងមិនដឹងទេថានេះជានគរណាណាបើអាត្មាយើងដឹងយើងមកខ្ចីហោះកាត់ដែរឡែងពីពីលីក្រុងស្ដេចស្វាជាប់ចិត្តនេត្រានឹងនាងមន្តូគិរីលើអស់ល្អគ្មានដូចពីប្រកួតនឹងគិតបន្តិចម្ដងក៏តទៅទួសមុខវិញថាយើនេះទួសមុខចិត្តហានខ្លាយើងនឹងប្រណីឯងឲ្យដឹងថ្វីតៃស្វាក្នុងពេលនេះម្ដងណា Thank you.
ពីព្រះអង្គស្រេចក្អាណាបងអង្គយូបងបានក៏ចូលកលបានដូចព្រះរាជហឫទ័យសូមក្រាបថ្វាយបង្គំព្រះអង្គអើអើអើអ្នកទូលសមុខហើយថ្ងៃនេះតើមានហេតុដូចម្តេចហ៎បានជាមកដល់ទីនេះក្រាបទូលព្រះអង្គទូលព្រះបង្គំមានទុកសែនធំដោយសារពីលីស្ដេចស្វានគរខខឹមបុរី បានវាដណ្ដើមយកមហាសិទ្ធិពីទូលព្រះមង្គមបាត់ហើយណាក្រាទូលដូចនេះសូមព្រះអង្គជួយយកនាងទៅឡប់មកឲ្យទូលព្រះមង្គមវិញផងណាក្រាទូលអើអើណាចាំយើងចាំជួយយកអាសាឯងចុះណាចូលឯងនាំយើងទៅជួបនឹងស្ដេចពីលីចុះ ទីវាតោក្តីរីករាយលៀមនោះក៏ស្រាប់តែណែណែអ្នកពីលីហើយហេតុអ្វីបានជាអ្នកដណ្ដើមហែសីពីទួសមុខយ៉ាងដូច្នេះ ទេព្រះអង្គដោយសារតែទូស្មុកពីហៀនហោះកាត់នគរទូលព្រះបង្គំដោយមិនមានការអនុញ្ញាតដូច្នោះហើយទើបទូលបង្គំពីវាតែម្ដងទៅក្រាបទូលអើឥឡូវអ្នកយកចិត្តខ្ញុំដាក់ក្នុងចិត្តឲ្យនេះមិនទូលគ្រីទៅទូស្មុកវិញចឹងតើបានទេស្រេចស្វាប្រុងពីលី มันไอ้เต้มันไอ้เต้พระองค์แต่บ่จรุลมีบุตรក្នុងផ្ទៃนี้ទៅហើយនោះខ្ញុំប្រកាសរណាសូមអនុញ្ញាតព្រះអង្គដើម្បីវះពោះនាងយកបុត្ររបស់ទូលព្រះបង្គំហើយក្រាទូលទេមិនបានទេ ពីលីកាលបបានវះពោះនាងមន្ទូលគិរីយកបុត្រស្រេចកាលណាក៏ចែកមុនគាថានាងរស់ឡើងវិញឯបានដូចព្រះរាជាហឫទ័យ